នេះជា vlog ទី2ដែលខ្ញុំថតថ្ងៃហ្នឹងណាក្នុងដំណើរកំសាន្តមកបូកគោអញ្ចឹងដំណើរកំសាន្តនេះយើងរុករកបងប្អូនខ្ញុំដាក់ឈ្មោះ caption ទៅលើការផុសរបស់ខ្ញុំគឺដំណើររុករកបងប្អូនឲ្យមិត្តភក្តិខ្ញុំ អានេះគឺជាដៃគូដែលរុករកបងប្អូនមើលសុំមើលបងប្អូនដល់ឃើញបែបនេះអីសុំមើលតិចមើល ឃើញច្រើនអ្នកអី ឃើញអ្នកតែការរុករកបងប្អូនហ្នឹងមានផលវិបាកខ្លះអត់មានទេយើងជិះកាត់ឃើញហ្មងមែន មើលសុំមើលតិចមើល បងគាត់នៅតាមផ្លូវច្រើន មើលសុំមើលតិចមើលអីខ្លះ គឺជានេះបងប្អូនគាត់ទី1 នេះមកសម្រាប់យូមកទី1មកទី2មើលសុំមើលតិចមើលអីវិញនេះជីបានច្រើនណាស់អី នេះបងប្អូនគាត់ទី2 ទី2 OK ហ្នឹងបាន2នាក់ណា ហើយនេះជាគាត់មកជប់ឲ្យមើលគាត់វិញមើលនេះគឺគាត់ គាត់អញ្ចឹងអ្វីដែលសំខាន់បំផុតគឺដំណើរមកភ្នំបូកគោនេះគឺយើងដើរដំណើរកំសាន្តទៅរកបងប្អូនអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំដាក់ចំណងជើងក្នុងវីដេអូនេះគឺដំណើររកបងប្អូនគាត់ចរិតគាត់ពិបាកចិត្តដោយសារតែបាត់បងប្អូនយ៉ាអញ្ចឹងឥឡូវនេះយើងកំពុងរុករកចូលដល់ក្នុងព្រៃនេះ សង្ឃឹមថានឹងបានជួបបងប្អូនគាត់ចន្លោះពីម្នាក់ទៅពីរនាក់ទៀតអូម៉ែឡើង cool ហ្មងចូលមកត្រជាក់ហ្មងដូចយើងដាក់ម៉ាស៊ីនចេញ16អង្សាអញ្ចឹងណាអញ្ចឹងយើងត្រជាក់ខ្លាំងប៉ុន្តែ ជាក់គេអាចនៅកូរ៉េនេះ អឺដល់កូរ៉េដោយសារគាត់ធ្លាប់ទៅកូរ៉េដែរនេះមើលមក គាត់ទៅបងប្អូនគាត់នៅកូរ៉េ អញ្ចឹងមិនបងប្អូនបានអ្នកហ្នឹងគេអូបែបនេះអ្វីដែលសំខាន់គឺថាបងប្អូនសំជាងគេមួយណា មួយសំគេចង់គេហ្មង ចាំគេអាហ្នឹងគាត់ថាប្រហែលជាអាចទៅយូរបងដូនមួយគាត់ក៏ពិតការរកបងប្អូនហ្នឹងគឺមិនមែនបងប្អូនបកកើតទេគឺបងប្អូនដូនមួយ ផននេះស្អាត ម៉ែឡើងមើលយើងនិយាយពីទេសភាពវិញណា អាចទៅថតទៅណា អូឡើង cool ហ្មងអញ្ចឹងវីដេអូនេះប្រហែលជាអាចនឹងខ្ញុំនិយាយជាងច្រើនតិចប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនមួយ ការយើងស្វែងយល់ពីមិត្តភ័ក្តិយើងត្រូវយល់ពីមិត្តភ័ក្តិដោយសារតែគាត់បាត់បងប្អូនអញ្ចឹងយើងត្រូវជួយគាត់មើលបងប្អូនឥឡូវនេះមើលគាត់ឈ្មោះពេញជីវជាតិរបស់គាត់គាត់ឈ្មោះកុងសវណ្ណរាឈ្មោះគាត់រៀងច្រើនតិចមើលឈ្មោះគាត់អីខ្លះ មានឈ្មោះកក គាត់ មានឈ្មោះអូយអីទៀតណា អាកដោញ៉យទៀតឡាញ៉យនឹកឃើញវិញណា ច្រើនវិញភ្លេចអស់ ជឿអ្វីដែលខ្ញុំហៅជាប់ជាងគេហ្នឹងឈ្មោះអាតារាហ្នឹងអាហ្នឹងខ្ញុំហៅគាត់ជាប់ជាងគេដោយសារឈ្មោះតារាព្រោះតែឈ្មោះទី2ដែលខ្ញុំហៅប្រចាំដែរហ្នឹងឈ្មោះហៅអាកុកអាកុកហើយហ្នឹងអាអួចអញ្ចឹង3ហ្នឹងគឺសំខាន់បំផុតសម្រាប់គាត់ខែឈ្មោះប៉ុណ្ណឹងឃើញគាត់ហើយ អត់ទេ បាទកុកក្នុងវីដេអូនេះចូល3នាទីហើយប្រហែលជាខ្ញុំនិយាយច្រើនតិចចាំមើលវីដេអូក្នុង YouTube គេមែនមក YouTube ទេ ឲ្យទៅលេងគាត់កកគឺគាត់ ឲ្យកុកគឺគាត់ហើយ បីបាក់ អូម៉ែមិនសប្បាយចិត្តអត់ត្រូវជុំបងណា បាយចិត្តផងបាយចិត្តបាយចិត្ត សប្បាយចិត្តចាំផ្ញើរូបភាពគាត់មកឲ្យអញផងណាអញដាក់ចូល thumbnail ក្នុង YouTube ដាក់ដំណើរស្វែងរកបងប្អូនហើយចាំអញ share យកទៅ ខ្លាចគេ ហ៎ អូយសាស៊ីនេះយកអញទៅសាកបង OK អរគុណច្រើនសម្រាប់ការទស្សនាបងប្អូនឥឡូវវីដេអូនេះគឺបានបញ្ចប់OK bye bye ជម្រាបលា។